អ្នកស្លាប់21នាក់បាត់ខ្លួនក្នុងហេតុការណ៍ឆេះរោងចក្រផលិតអាគុយនៅកូរ៉េខាងត្បូងដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួញជាការស្រេចអញ្ញាធរបាននិយាយថាអគ្គិភ័យដ៏ធំមួយបានឆាប់ឆេះរោងចក្រផលិតអាគុយរបស់កូរ៉េខាងត្បូងនាថ្ងៃច័ន្ទទី24ខែមិថុនានេះដោយក្នុងនោះមានមនុស្សម្នាក់បានស្លាប់និង21នាក់ផ្សេងទៀតមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយខណៈភ្លើងបានបន្តឆាប់ឆេះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃច័ន្ទទី24ខែមិថុនាឆ្នាំ2024រោងចក្រផលិតអាគុយខាងលើជាកម្មសិទ្ធិរបស់ក្រុមហ៊ុន Arisel ដែលជាក្រុមហ៊ុនផលិតអាគុយរបស់កូរ៉េខាងត្បូងវាមានទីតាំងនៅទីក្រុង Hwasong ភាគខាងត្បូងទីក្រុងសេអ៊ូលការិយាល័យរបស់ប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយថាលោកយុនសុកយូបានចេញសេចក្តីណែនាំបន្ទាន់ដល់អាជ្ញាធរដោយប្រាប់ពួកគេឲ្យប្រមូលក្រុមអ្នកជួយសង្គ្រោះនិងឧបករណ៍ដែលមានទាំងអស់ដើម្បីផ្តោតលើការស្វែងរកនិងជួយសង្គ្រោះមនុស្សនៅខាងក្នុងរោងចក្រលោកប្រធានាធិបតីក៏បានប្រមានអាជ្ញាធរថាពួកគេគួរតែធានាសុវត្ថិភាពរបស់អ្នកពលរដ្ឋអគ្គិភ័យផងដែរតែទៅនឹងបញ្ហានេះការខិតខំប្រឹងប្រែងពលរដ្ឋអគ្គិភ័យនិងជួយសង្គ្រោះកំពុងបន្តហើយមូលហេតុនៃការឆាប់ឆេះនេះនៅមិនទាន់ដឹងនៅឡើយទេសូមជម្រាបថាកូរ៉េខាងត្បូងជាប្រទេសផលិតអាគុយដ៏ធំមួយរួមទាំងផលិតឧបករណ៍ប្រើប្រាស់ក្នុងរថយន្តអគ្គិសនីផងដែរជាស្ដែងក្រុមហ៊ុនផលិតអាគុយខាងលើក៏បានផ្គត់ផ្គង់ការផលិតឲ្យក្រុមហ៊ុនផលិត EV នៅជុំវិញពិភពលោករួមទាំងក្រុមហ៊ុន Tesla ផងដែរសូមអរគុណចំពោះការគាំទ្រ Top News